ប៉ាម៉ាក់ក្មេងខ្ញុំនៅស្រុកកកគាត់ចង់ឲ្យរឿងពួកខ្ញុំដែរណាជាងនៅកកមកកណោមិនយកជាងនៅមើលឃើញផ្លែអត់យកតែយកជាងមកពីណាមិនដែលស្គាល់សោះសំខាន់បានលទ្ធផលល្អ បាទបងប្អូនអរគ្នាការឋានយើងនៅខាងខេត្តពោធិ៍សាត់បានបញ្ចប់100%ហើយបងប្អូនអរគ្នាទៅលើផ្ទះកពើ5ដែលមានទំហំ7គុណ15បន្ទប់គេងបាន3បន្ទប់ទឹក2ផ្ទះបាយ1ហើយផ្ទះនេះគឺបងស្រីបងប្រុសគាត់ថែមការ៉ូខាងក្រៅបងប្អូនអរគ្នាអញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹងអូផ្ទះនេះធំល្អតម្លៃ27000ជាងនេះគឺម្ចាស់ផ្ទះអត់ខកចិត្តទេបងប្អូនហើយសំខាន់ប្រភេទផ្ទះអត់20ហើយការងារយើងបញ្ចប់ហើយបងប្អូនអរគ្នាជាងអីគឺអឺ ទទួលការងារថ្មីហើយហើយសំខាន់អរគុណដល់អតិថិជនមែនទែនដែលតែងតែគ្រប់គ្រងហើយអរគុណដល់បងស្រីបងប្រុសដែលនិយាយទៅតាំងពីចុះការងារមកសួរនាំការងារច្រើននេះការងាររលូនគាត់ក៏មានការអីក៏ប្រឹក្សាមួយយើងអញ្ចឹងទៅធ្វើឲ្យការងាររលូនទៅមុខអត់មានមតិផ្ទាស់គ្នាអីទាំងណាឯង។